ឺហ្នឹងព្រោះអ្ហាអេប៉ាអោឯងដល់តាមទេចាំតាមទេចុយយ៉ាតើមកកាត់មួយណាតែខ្ញុំឡុកសោឡានទៅហើយខ្ញុំឡុកឲ្យបែកភ្លៀងទេឡុកសោឡានឲ្យទីតាមក្នុងហ្នឹងទៅហើយបាទហ្នឹងចុះមេននេះទៅอ
Ha ha ha.